Miss Cosmo Cambodia ឆ្នាំ2025 MCC 12 បេក្ខភាពណាដែលគាត់មកដំបូងពួកគាត់ថ្មីអាចនិយាយថាពួកគាត់ថ្មីប៉ុន្តែនៅពេលដែលពួកគាត់គេដល់ថ្ងៃប្រកួតហើយពួកគាត់ព្យាយាមដុសខាត់សមត្ថភាពពួកគាត់ពីមួយថ្ងៃទៅមួយថ្ងៃវាអាចនិយាយបានថាខ្លាំងគ្រប់បេក្ខភាពហ្មងប៉ុន្តែបើសួរថាបងចង់យកឈ្នះអ្នកណាជាងគេបងចង់យកឈ្នះខ្លួនឯងព្រោះដោយសារអាចនិយាយបានថាឆ្នាំ Cosmo គឺជាឆ្នាំទី2របស់បងដែលបងចូលក្នុងវិស័យបវរកញ្ញាអញ្ចឹងបងចង់យកឈ្នះខ្លួនឯង ព្រោះដោយសារពីឆ្នាំចាស់របស់បងបងបានទទួលពាក្យដែលគាត់រិះគន់យើងដើម្បីស្ថាបនាថាយើងត្រូវខ្វះខាតកន្លែងនេះអញ្ចឹងនៅពេលដែលបងត្រឡប់មកឆាកទី2របស់បងបងគិតថាបងត្រូវតែប្រជែងជាមួយនឹងខ្លួនឯងជាមួយនឹងឆ្នាំមុនឲ្យគេប្រៀបធៀបបងជាមួយនឹងខ្លួនឯងជាមួយនឹងឆ្នាំមុនថានៅពេលដែលបងចូលមកឆាកចុងក្រោយរបស់បងអាឆាកក្រោយរបស់បងនេះអីគេខ្លះដែលបងអាចផ្លាស់ប្ដូរឲ្យគេឃើញអីគេខ្លះដែលបងអាចដុសខាត់សមត្ថភាពរបស់បងឲ្យមហាជនឃើញពីសមត្ថភាពរបស់បងអញ្ចឹងអីដែលបងប្រកួតប្រជែងខ្លួនឯងជាមួយនឹងមានអាចនិយាយបានថាអីដែលបងខ្លាចជាងគេគឺ ចង់ឈ្នះខ្លួនឯង ហ្នឹងហើយចង់ឈ្នះខ្លួនឯង។